វីដេអូនេះខ្ញុំផ្ញើជូនទៅស្ដេចខ្មែររបស់យើងក៏ដូចជាសម្ដេចដែលនៅក្នុងប្រទេសខ្មែរយើងដែរខ្ញុំមិនដឹងថាមានសម្ដេចប្រមាណទេប៉ុន្តែឲ្យតែមានអ្នកថាឈ្មោះថាស្ដេចឬក៏សម្ដេចផ្ញើជូនទៅទាំងអស់សូមមេត្តាបងប្អូនជួយចែករំលែកវីដេអូនេះឲ្យបានទៅដល់សម្ដេចនិងស្ដេចរបស់យើងផងចាអត់អីទេខ្ញុំអានឲ្យស្ដាប់ក៏បានដែរចំណងជើងថាផ្ញើវីដេអូកាហ្វឿងនេះជូនស្ដេចខ្មែរនិងសម្ដេចមុនពេលចូលគេងចានឹងជាប្រធានបទនឹងចំណងជើងរបស់ខ្ញុំផាលីចាអញ្ចឹងចែករំលែកឲ្យបានច្រើនដូចវីដេអូកាហ្វឿងអញ្ចឹងវីដេអូកាហ្វឿងខ្ញុំបើកបាច់ទៅអត់មានឃើញអ្វីទេគឺថាឃើញតែវីដេអូនឹងតែម្ដងអញ្ចឹងខ្មែរមានសម្ដេចច្រើនណាស់អញ្ចឹងបានថាហ្នឹងណាចែករំលែកវីដេអូហ្នឹងឲ្យបានច្រើនដើម្បីឲ្យបានទៅដល់ស្ដេចខ្មែរយើងនឹងសម្ដេចផងដែរចាដឹងសម្ដេចមួយណាខ្ញុំដឹងឯណាព្រោះច្រើនពេកយ៉ាងសំខាន់ឲ្យទៅដល់ហ្មងចាបងប៉ណ្ណងាយស្មានេះម៉ោងស្មានេះវានឹងពិបាកបន្តិចប៉ុន្តែមិនអីទេអឺសង្ឃឹមថាស្អែកឡើងពួកគាត់នឹងបានមើលបានឃើញអូខេឥឡូវកុំឲ្យចំណាយពេលយូរខ្ញុំចាក់វីដេអូកាហ្វឿងអើយចុយទឹកអើយឲ្យបងប្អូនសាមេស្ដាប់មើលឲ្យបងប្អូនសាមេមើលមើលចាកាហ្វឿងផ្ញើសារនេះជូនដល់ស្ដេចខ្មែរនិងសម្ដេចចាស្ដេចខ្មែរនិងសម្ដេចដែលជាមិត្តស្លាប់រស់ជាមួយនឹងកាហ្វឿងកាវឿងសាខ្ចយដឹកអើយទូម៉ែអញ្ចឹងអាកែលោកាវឿងមានគេចែករំលែកប៉ុណ្ណឹងមិនគ្រប់គ្រាន់ខ្ញុំសូមផ្ញើសារនឹងទៅដល់សម្ដេចហើយនឹងស្ដេចខ្មែរយើងឲ្យមើលកាវឿងផ្ញើមកផងចាតោះមើលទាំងអស់គ្នាទៅអញ្ចឹងអពផ្លិចបើកសំឡេងគឺតែយ៉ាំដីមែតែយ៉ាំមកខោចោមកខោធឹងតែមកខោដេកយឺគឹកនេះដូម៉ាតែយ៉ាំនេះដូមីតាដាភេមអែក្នុងដូម៉ានេះចាម្ដងទៀតផ្ញើជូនទៅស្ដេចខ្មែរយើងដែលជាមិត្តងាប់រស់ជាមួយនឹងកាវឿងឥឡូវកាវឿងសែនណាមកកងដីកម្ពុជាដូងម៉ាយកទៅដាក់គឹកណាទៅយ៉ាំដីមែទៅយ៉ាំមកខោចោមកខោធឹងម៉ែមកខោចោដូងម៉ាទៅយ៉ាំណែដូងម៉ែមកកងចោតែអែក្នុងដូងម៉ាដាក់ខ្មែរហ្នឹងហើយកាវឿងអបមិត្តភ័ក្ដិមួយកាវឿងឌីលសត្វតាស្ដាច់ដូចឆ្កែណាជេសត្វតាចុយមរាយឆ្កែអីបកប្រែឲ្យស្ដាប់ទៀតណាកែងលោស្ដាច់ខ្មែរចាបើប្រែស្ដាប់ទៀតនេះមើលកាវឿងតិចណាចាញ៉ាជឿនទៅស្ដាច់ខ្មែរហើយនឹងសម្ដាច់ទៀងមិនទុំម៉ែណាដូចគេកម្ពុជាតែកងដីដូចម៉ែទៀងដូចម៉ាក៏ដូចដូចម៉ែដូចម៉ាអឺដល់កហើយដូចម៉ាមកហោមឯណាដីម៉ែញ៉េះយូរឡង
Khương. Mì bà cạch ơi, mì Khương. Đây, tiền mấy chúng mày là đồ con đỉ Campuchia, mấy con đỉ rượu mẹ, tiền rượu má, tao đốt hết trơn là con đỉ, mấy con đỉ Campuchia ơi, đủ má mất hồ mày nè, đỉ mẹ nhét vô lồn. អារឿងឈឺក្បាលມັນឈឺក្បាលឈឺក្បាលពោះឬឈឺក្បាលជង្គង់អានឹងបញ្ហាឯបងសំខាន់ខ្ញុំចង់ផ្ញើវីដេអូហ្នឹងទៅដល់ស្ដេចខ្មែរយើងចាស្ដេចខ្មែរយើងនឹងសម្ដេចសែនណាមកកងដីកម្ពុជាដូរម៉ាយកទៅដាក់ទឹកណាទៅយ៉ាំដីមែទៅយ៉ាំមកហោចោមកហោធឺម៉ែមកហោដេញទឹកណាដូរម៉ាទៅយ៉ាំណាដូរមីទៅដាក់ផេងអែក្នុងដូរម៉ាណាអ្នកពីព្រោះថាពួកគាត់ជាមិត្តសម្លាញ់ស្លាប់រស់នឹងគ្នាដូច្នេះផ្ញើឲ្យគាត់មើលទៅគេលោកគាត់មើលរំលងកាវឿងនឹកចាចង់ប្រាប់ថាខ្វឿងនឹកស្ដាច់ខ្មែរចាដឹងទៅធ្វើម៉េចបានឲ្យខ្វឿងខឹងដល់ម្លឹងហ្នឹងឯងដូចកងដីកម្ពុជាស្ដេចកងដីរូមែទៀងរូម៉ាក៏ដូចដូចហិតជើងណាកងដីមិញដីកម្ពុជាអើយរូម៉ាមកហោមែនណាដីមែញ៉េះយូលោមខ្ញុំមិនដឹងថាមានពាក្យអីដែលត្រូវនិយាយទេគ្រាន់តែថាចង់បញ្ជាក់ប្រាប់ស្ដេចខ្មែរយើងក៏ដូចជាមន្ត្រីនៅក្នុងជួររដ្ឋាភិបាលក៏ដូចជាមិត្តភ័ក្ដិចាមិត្តភ័ក្ដិមិត្តភ័ក្ដិរបស់ខ្វឿងផ្ញើឲ្យមិត្តភ័ក្ដិរបស់ខ្វឿងមើលតែប៉ុណ្ណឹងអញ្ចឹងចាំមើលមិត្តភ័ក្ដិរបស់ខ្វឿងគិតដូចម្ដេចខ្ញុំមិនដឹងដែរដល់ពេលហ្នឹងរឿងរបស់គាត់ទេនេះគ្រាន់ថាបើខ្វឿងបានផ្ញើមកឲ្យមើលអញ្ចឹងហើយយើងផ្ញើបន្តទៀតដើម្បីឲ្យបានស្ដាច់ខ្មែរយើងបានឃើញហើយនឹងសម្ដាច់បានឃើញផងមិនដឹងសម្ដាច់មួយណាខ្ញុំមិនដឹងឯងព្រោះខ្ញុំច្រើនពេកដឹងថាស្ដាច់ច្រើនចាដល់ពេលអញ្ចឹងមិនដឹងស្ដាច់មួយណាខ្លះឲ្យតែស្ដាច់ខ្មែរបានមើលអញ្ចឹងទៅរឿងគាត់ត្រូវធ្វើដូចម្ដេចអានឹងជារឿងផ្សេងណាហើយគាត់ចាត់ការរឿងគាត់នឹងទៅតែត្រូវទៅឲ្យគាត់ឃើញចាខ្ញុំគ្មានពាក្យអ្វីដែលត្រូវនិយាយទេគាត់ណដឹងថាមិនដឹងស្ដេចខ្មែរយើងទៅធ្វើអីឲ្យខ្វឿងខឹងដល់ម្លឹងចាបានខ្វឿងខឹងដល់ថ្នាក់យកស្ដេចខ្មែរទៅដុតហើយស្ដេចខ្មែរបានធ្វើអីខ្លះណោះមកចឹងណាបងប្អូនណាដឹងហ៎ស្ដេចខ្មែរយើងបានធ្វើអ្វីខ្លះហើយនឹងសម្ដេចយើងអីបានធ្វើខ្លះបានធ្វើឲ្យខ្វឿងខឹងដល់ម្លឹងមានបងប្អូនណាដឹងទេឥឡូវដឹងមិនដឹងមិនសំខាន់ទេផ្ញើទៅដល់ស្ដេចខ្មែរយើងទៅចាអើអូនវឿងអូនវឿងខឹងដិតរូបបងអូនវឿងលេងអូនវឿងជេរសតដូម៉ែកងចកងអីណាទៀតណោះមិញឃើញទេគេនេះបាទសួស្ដីប្រិយមិត្តបងប្អូនថ្ងៃដែរខ្ញុំសូមចេញវីដេអូមួយជេរដល់មីចៅកម្ពុជាយួនមួយណា
កុំបើកតបើកគឺឃើញហ្មងនេះអត់មានបាត់មើលស្អីទេបើកឡើងឃើញអូនវឿងពេញ Facebook ហ្មងអូនវឿងចាច់ដឹកអើយអឺបងស្មែបងធ្វើអីនេះមួយទៀតនេះចង់ឲ្យមើលនេះមួយទៀតអាមួយនេះអីមិនមិនទៅមកអត់អីខ្ញុំចេះស្ដាប់គេនិយាយពីបីម៉ាត់ជាងស្ដាប់បានស្ដាច់វៀតណាមហ្នឹងយកទៅធ្វើយ៉ែបធ្វើស្បែកជើងឯងក៏បានងាន់ហ្នឹងអត់អីទេសំខាន់ឲ្យតាប្រទេសយួនអញបដើតន្តើមប្រទេសកម្ពុជាងែងបានទៅបានអើយក៏មានឆ្កែតុកតុកអើយតើយីជីវិត美好生活គួរយល់ហើយអូចង់យកហូបស្ដាច់វៀតណាមហ្នឹងយកទៅធ្វើយ៉ែបធ្វើស្បែកជើងឯងក៏បានងាន់ហ្នឹងអត់អីទេសំខាន់ឲ្យតាប្រទេសយួនអញបដើតន្តើមប្រទេសកម្ពុជាងែងបានទៅបានអើយក៏មានឆ្កែតុកតុកអើយតើយីជីវិត美好生活យ៉ាមើលចាំទៀតស្ដាប់នៅក្នុងចំណុចនេះមួយស្ដាច់វៀតណាមហ្នឹងយកទៅធ្វើយ៉ែបធ្វើស្បែកជើងឯងក៏បានងាន់ហ្នឹងអត់អីទេសំខាន់ឲ្យតាប្រទេសយួនអញបដើតន្តើមប្រទេសកម្ពុជាងែងបានទៅបានអើយក៏មានឆ្កែតុកតុកអើយស្ដាប់ប៉ុណ្ណាជីវិត美好生活ស្ដាប់ដល់បងប្អូនគេហៅសត្វតាមីឆ្កែអាឆ្កែអញ្ចឹងមានន័យថាម៉េចពួកយួនស៊ីឆ្កែខ្ញុំប្រាប់ជាពិសេសផ្ញើទៅស្ដាច់ខ្មែរយួនស៊ីឆ្កែកុំភ្លេចឲ្យសោះអ ha đây tiền mấy chúng mày là đồ con đĩ Campuchia mấy con đĩ à yuan chê chi phía xa yuan có miên à yuan chê chi phía xa khmai có miên đủ má mắc hồ mày nè đĩ mẹ nhét vô lồn đủ má mắc khâu mà nè chồng má dạ đủ má không đủ má mấy xem nè mấy con đĩ Campuchia đủ má giờ tao đạp cứt nè tao dậm đĩ mẹ tao dậm mất hồ chó mất hồ thứ mày mất hồ đen như cứt nè đủ má tao dậm nè đủ mẹ tao đạp đạp thấy mẹ luôn đủ má mấy ồ chẳng vô hụp sách Việt Nam anh vô tao thơ dép thơ bài chơi cái ban ngõ nâng ắt ấy tê sùng khán ôi tao tê yuan anh bật đờ tần đờm ប្រទេសកម្ពុជាងែងបានទៅបានអើយក៏មានឆ្កែតុកតុកអើយតើយីជីវិត美好生活មិនបានទឹកដាក់អូចង់យកហូបស្ដាច់វៀតណាមហ្នឹងយកទៅធ្វើយ៉ែបធ្វើស្បែកជើងឯងក៏បានងាន់ហ្នឹងអត់អីទេសំខាន់ឲ្យតាប្រទេសយួនអញបដើតន្តើមប្រទេសកម្ពុជាងែងបានទៅបានអើយក៏មានឆ្កែតុកតុកអើយតើយីជីវិត美好生活មានពាក្យអ្វីដែលត្រូវនិយាយបងប្អូនតោះផ្ញើទៅដល់រដ្ឋាភិបាលទៅបានហើយខ្ញុំគ្មានពាក្យអ្វីនិយាយទេអឺព្រោះនេះអឺថាយើងរិះគន់ក៏មិនអាចថាបានថាដែលយើងត្រូវស្ដីបន្ទោសក៏មិនអាចថាបានដោះស្រាយអ្វីក៏ខ្ញុំគ្មានលទ្ធភាពអ្វីដែលត្រូវផ្ញើទៅឲ្យដល់អ្នកដែលត្រូវទទួលខុសត្រូវហើយនឹងដោះស្រាយយ៉ាអញ្ចឹងអ្នកដែលទទួលខុសត្រូវនឹងដោះស្រាយមានណាគឺមានតែស្ដាច់និងសម្ដាច់សម្ដាច់សម្ដាច់អញ្ចឹងសម្ដាច់មានប្រមាណទេឲ្យតែមានសម្ដាច់ប្រមាណផ្ញើទៅទាំងអស់ចាស្ដាប់ខ្វឿងមើលទៅសួរថាមិនដឹងថាស្ដាច់ខ្មែរយើងឬក៏សម្ដាច់ធ្វើអ្វីឲ្យខ្វឿងខឹងដល់ប៉ុណ្ណឹងយ៉ាជេរមរាយឌីលឆ្កែឌីលឆ្មាឲ្យកំភ្លេចវិជេរសັດឌីលសាក់ឆ្កែអីចឹងវាស៊ីឆ្កែផងតាមត្រូវដែរវានិយាយដាច់ដាច់ហ្នឹងម៉ាត់ម៉ាត់ហើយថា
វាអត់សំខាន់ទេយកធ្វើឲ្យធ្វើទៅសំខាន់ឲ្យតែវាយកដីខ្មែរយើងបានដូច្នេះសូមឲ្យស្ដេចខ្មែរដែលជាមិត្តស្លាប់រស់ជាមួយនឹងខ្វឿងហើយនឹងសម្ដេចដែលជាមិត្តស្លាប់រស់ជាមួយនឹងខ្វឿងដែរមេត្តាពិចារណាហើយវិនិច្ឆ័យនឹងរោគដំណោះស្រាយមើលទៅចាអញ្ចឹងអត់មានស្អីទេផាលីចាមានតែប៉ុណ្ណឹងហើយកូនខ្មែរទាំងអស់ដែលចាញ់ប្រតិកម្មក៏ដោយដែលមិនទាន់ចាញ់ប្រតិកម្មនឹងក៏ដោយគួរយល់ហើយអូខេជម្រាបលារាត្រីសុស្ដីចាញញឹមទាំងឈឺចាប់ហ្នឹងប៉ុន្តែបើយើងឈឺចាប់សម្រាប់ទឹកភ្នែកដោយសារខ្វឿងមិនសម្រាប់ទេចាច្រឡោតតតងក៏អត់បានប្រយោជន៍អញ្ចឹងញញឹមប៉ុន្តែញញឹមហើយគួរយល់ហើយ